បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានថ្មីៗតាមរយៈសង្គមយុគធុកគណៈពេលនេះផងដែរខ្ញុំសូមលើកយកព័ត៌មានថ្មីដាក់ដងតនឹងកុំចង់ស្អាតពេកនារីម្នាក់ខំចំណាយលុយទៅសាក់ចិញ្ចើមឲ្យដូចតារាកូរ៉េចុងក្រោយទទួលបានលទ្ធផលស្ទើរតែចុចចុចបានមិនដឹងថាតើនារីនឹងចង់ស្អាតដោយទៅសាក់អញ្ចើមដើម្បីដូចតារាកូរ៉េតែលទ្ធផលចុងក្រោយទៅជាយ៉ាងណាទេពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាចង់ជ្រាបច្បាស់យ៉ាងណានោះសូមជួយចុច Share Subscribe ឬរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីប្រិយមិត្តអ្នកអានទាំងអស់គ្នាពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនទែនក៏លេចមកមើលវីដេអូដែលតាក់ទងទៅនឹងការសាក់ចិញ្ចើមពេលខ្លះយើងត្រូវទទួលស្គាល់ថារឿងដែលកន្លងផុតហើយឲ្យវាផុតទៅចុះវាគ្រាន់តែជាអតីតកាលហើយវាក៏ជាមេរៀនដែលគួរឲ្យចងចាំនៅក្នុងឆាកជីវិតប៉ុន្តែរឿងនេះมันអាចឲ្យវាកន្លងបានដោយងាយងាយនោះទេព្រោះតែបើមនុស្សស្អាតទៅបានគឺដោយសារតែសម្រស់ហើយបើផ្នែកមួយនៃមុខរបស់យើងបានស្អាតទៅជាបែបនេះតើយើងត្រូវឲ្យវានៅងាយងាយយ៉ាងម៉េចស្នាមញញឹមភាពស្រស់បំព្រងនិងរងចាំយើងជានិចហើយយើងសំទោសហើយយើងខ្លួនឯងគឺជាអ្នកបង្កើតវាបើប្រើលុយអស់ច្រើនហើយដូចជាត្រូវបំផ្លាញបែបនេះតើយើងមានទឹកចិត្តនិងអារម្មណ៍យ៉ាងណាត្រូវចាំថាមនុស្សគ្រប់រូបមិនមែនសុទ្ធតែស្អាតទាំងអស់នោះទេសំខាន់បើយើងដួលនៅពេលថ្ងៃនេះថ្ងៃស្អែកយើងត្រូវងើបដើរឡើងវិញដូចជានារីម្នាក់នឹងចឹងគាត់ពិតជាមានការសោកស្ដាយព្រោះថាអស់លុយច្រើនហើយតែបានលទ្ធផលមកវិញមិនគាប់ចិត្តទៅវិញតែនាងក៏បានជួបនឹងមនុស្សចិត្តល្អម្នាក់ដែលបានជួននាងទៅផ្លុំចិញ្ចើមនោះចោលវិញព្រោះវាអាក្រក់ពេកម្យ៉ាងទៀតជីវិតមនុស្សមិនទៀងទាត់ទេហេតុនេះហើយកុំបណ្ដោយជីវិតទៅតាមពេលវេលាអីយើងគប្បីប្រើពេលវេលាដែលនៅសេសសល់ធ្វើឲ្យខ្លួនឯងមានសេចក្តីសុខទៅវិញល្អជាងនិងសោះស្អាតព្រមទាំងសប្បាយវិញទើបយើងរស់នៅបានយូរនិងអាយុវែងបាទនេះជាការសាក់អញ្ចើមបាទសូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលនិយមតាមដានព័ត៌មានតាម Channel សូមអរគុណសូមជម្រាបលា